បាទសូមគោរពនឹងជម្រាបសួរលោកលោកស្រីកញ្ញាជាទីក្រុមជាទីត្រែងបាទជាមួយនឹងកម្មវិធីស្វែងយល់ពីកសកម្មរបស់ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ុស្តិ៍ 9 បានវិលមកជួបជាមួយបងប្អូនសាជាថ្មីតាមពេលវេលានៅម៉ោងដែលកម្មវិធីស្វែងយល់ពីកសកម្មយើងតែងតែចោះជួបជាមួយបងប្អូនជាកសិកររបស់យើងនៅតាមបណ្ដាខេត្តផ្សេងៗតែនៅក្នុងថ្ងៃនេះយើងបានចុះមកដល់ទឹកដីខេត្តសៀមរាបដើម្បីជួបជាមួយនឹងបងប្អូនជាកសិករព្រោះជាបងបាទប្រុសដែលគាត់ជាម្ចាស់កសិដ្ឋានឬក៏រមណីយដ្ឋាននៅទីនេះតែម្ដងដើម្បីបង្ហាញជូនជាមួយនឹងការដាំបាទដំណាំរបស់គាត់អត់ដឹងថាថ្ងៃនេះខ្ញុំមកជួបមួយគាត់ហ្នឹងគឺគាត់បង្ហាញជាមួយដំណាំអ្វីទេតែគាត់ថានៅក្នុងកសិដ្ឋានឬក៏ក្នុងរមណីយដ្ឋានរបស់គាត់ហ្នឹងគឺដំណាំច្រើនមែនតើបាទដំណាំច្រើនហើយចង់ដឹងថាហេតុអ្វីបានគាត់ឆ្លងជាមួយនឹងវិស័យកសិកម្មបាទជំរាបជូនថាមុននឹងគាត់បានបង្កើតជាមួយនឹងរមណីយដ្ឋានឬក៏ចំការរបស់គាត់នេះគាត់បានទៅសិក្សាជាមួយនឹងសាលាកសិករនៅក្ដីសង្ឃឹមដូច្នេះហើយបានក្រុមការងារយើងខ្ញុំបានចុះមកជួបជាមួយនឹងគាត់បាទដើម្បីធ្វើការសាកសួរនិងផ្ដល់ជាព័ត៌មានជូនទៅដល់បងប្អូនជាកសិកររបស់យើងដែលគាត់កំពុងតែស្វែងរកឬគាត់កំពុងតែគិតថាចង់ដាំដំណាំផ្សេងៗបាទអញ្ចឹងចង់ដឹងបន្ថែមថាតើការដាំដំណាំរបស់គាត់នេះល្អប៉ុណ្ណាឬក៏ពិបាកប៉ុណ្ណាអញ្ចឹងក៏សូមជួយជាមួយនឹងបាទជាកសិកររបស់យើងជាមួយខ្ញុំបាទនឹងកម្មវិធីយើងខ្ញុំទូចទៅបាទសូមជួយបាទលោកសញ្ញាជាទីក្រុមជាទីមត្រីឥឡូវនេះខ្ញុំបានមកដល់ទីតាំងសម្រាប់ចុះមកជួបជាមួយនឹងជាកសិកររបស់យើងដែលក្នុងថ្ងៃនេះបាទប្លែកទៀតហើយបាទជាមួយនឹងដំណាំដូងដំណាំដូងនៅក្នុងសប្តាហ៍នេះយើងមកហាញជូនហេតុអ្វីបានលើកមកជូនដល់បងប្អូនរបស់យើងជាមួយនឹងការដាំជាមួយនឹងដំណាំដូងដោយសារតែពេលបច្ចុប្បន្ននៅក្នុងបាទប្រទេសកម្ពុជារបស់យើងមានប្រជាកសិករជាច្រើនគាត់ចូលចិត្តជាមួយនឹងដំណាំដូងដែលដំណាំដូងគឺយើងទទួលទានទៅគឺធ្វើឲ្យសុខភាពយើងល្អហើយផ្លែដូងយ៉ាងម៉េចមិញខ្ញុំអត់ដឹងថាយ៉ាងម៉េចបានគាត់ចូលចិត្តជាមួយនឹងដំណាំដូងអញ្ចឹងមានជួបជាមួយនឹងប្រជាកសិកររបស់យើងបាទយសូអបាទយសូបាទសុខសប្បាយណាសុខសប្បាយបងហេដូងទៀបទៀបណាឥឡូវដូងទៀបទៀបល្អបងផ្លែហើយអរគុណបងជួយជម្រាបឈ្មោះតិចមកថាបងមានឈ្មោះអីបាទខ្ញុំឈ្មោះខឹងវិទូបាទខ្ញុំបានមកដាំដូងនៅរមណីយដ្ឋានចំការដូងធម្មជាតិទឹកធ្លាក់អូរមាសអូរមាសបាទដូងខ្ញុំដាំច្រើនឥឡូវដូងខ្ញុំចាប់ដាំផ្លែបដាបដាបងបាទបាទបដាបដាអញ្ចឹងមានន័យថាទទួលទានបានបដាបដាបាទបងបាទបាទនៅនេះគេហៅភូមិឃុំអីដែរបងភូមិត្រពាំងផ្លោះឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាបបាទនៅខេត្តសៀមរាបអញ្ចឹងបងប្អូនរបស់យើងនៅក្នុងទឹកដីខេត្តសៀមរាបឥឡូវនេះកំពុងតែមានសក្តានុពលហើយទឹកដីខេត្តសៀមរាបគឺជាទឹកដីមួយដែលត្រជាក់ជុំហើយតំបន់ប្រាសាទគឺនៅទីនេះច្រើនមែនទែនបាទនៅទឹកដីខេត្តសៀមរាបអញ្ចឹងជាមួយនឹងបាទភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏បានមកទស្សនាជាមួយនឹងទឹកដីខេត្តសៀមរាបជាពិសេសនៅប្រាង្គប្រាសាទអង្គរអញ្ចឹងណាបាទដែលមានប្រាសាទច្រើនបាទតែដោយឡែកនៅក្នុងនេះគឺបងប្រុសគាត់បើកជាមួយនឹងរមណីយដ្ឋានហើយក៏បានដាំជាមួយនឹងដូងតែស្មានថាដាំដូងនេះបងមូលហេតុអីបានបងដាំដូងមូលហេតុខ្ញុំដាំដូងទី1នៅខេត្តសៀមរាបយើងជាតំបន់ទេសចរបាទទៅពេលមានកណ្ដាលភ្ញៀវទេសចរគឺភ្ញៀវចូលចិត្តហូបដូងមែនតើបាទតែអញ្ចឹងយើងខ្វះដូងយើងបាទតែងតែនាំដូងមកពីខាងក្រៅមានថៃមានវៀតណាមច្រើនអញ្ចឹងខ្ញុំមើលឃើញវិស័យហ្នឹងគឺល្អខ្ញុំក៏បានមានកណ្ដិតមួយទិញដីដើម្បីដាំដូងបាទទិញដីដាំដូងហើយដូងមួយយ៉ាងទៀតផងដែរជួយដល់សុខភាពយើងច្រើនបាទជំនួសឲ្យទឹកផ្លែឈើដូចជាមានកូកាស្ប្រៃអីផ្សេងៗណាយើងហូបដូងគឺជួយសុខភាពបាទពេលយើងឈឺពេលយើងអីក៏ទឹកដូងក៏ជួយដល់សុខភាពយើងច្រើនផងដែរបាទផ្លែដូងនិយាយទៅបើសិននៅបងប្អូនរបស់យើងដែលគាត់
យកមកពីខេត្តផ្សេងផ្សេងគឺមាននៅខេត្តកំពតតកៅបាទគឺដូងផ្លែច្រើនមែនតើបាទតែគ្រាន់ថានៅខេត្តសៀមរាបអញ្ចឹងវាឆ្ងាយមិនអញ្ចឹងណាបាទឆ្ងាយអញ្ចឹងដាំហ៊ុនឯងបាទបើករំលីថាហ៊ុនឯងអញ្ចឹងភឿយើងគាត់មកលក់បានដូងទៀតត្រូវហើយបានដូងទៀតបងបាទយើងកាត់បន្ថយការចំណាយយើងទិញទឹកផ្លែឈើកំប៉ុងយើងលក់ផ្លែឈើក្នុងយើងផ្ទាល់ហើយដល់យើងប្រើជីធម្មជាតិច្រើនអញ្ចឹងសុខភាពយើងក៏ល្អដែរអូបាទអញ្ចឹងមានន័យថាកន្លែងនេះគឺរំលីថាហើយគាត់បង្កើតជាមួយនឹងគាត់ដាំផ្សេងផ្សេងសិតបែបធម្មជាតិមិនអញ្ចឹងណាបាទតែដំណាំដូងគឺមិនអាចខ្វះបានបាទទទួលទានធ្វើឲ្យវាមានពលកម្លាំងពេលខ្លះគេថាញ៉ាំទឹកដូងនេះដូចយើងភួសរោមអញ្ចឹងបាទត្រូវហ៎បាទការសិក្សាទៅឃើញដូចគ្នាអញ្ចឹងឃើញដូចគ្នាតែខ្ញុំពេលដែលខ្ញុំក្រុនក្តៅខ្លួនអីខ្ញុំនិយាយតាមត្រង់ខ្ញុំដូចថាខ្មែររបស់យើងគឺប្រកាន់រឿងកកខ្យល់ហើយណាបាទឲ្យតែក្តៅខ្លួនកកខ្យល់ហើយកកខ្យល់ហើយខ្ញុំទទួលទានទឹកដូងមកមួយហើយដូចខ្ញុំភួសរោមអញ្ចឹងហើយវាត្រជាក់សឹបបាទដោយសុខភាពរបស់ខ្ញុំល្អប្រសើរឡើងវិញបាទដំណាំដូងនេះបងទិញពូជមកពីខាងណាវិញខ្ញុំទិញពូជមកពីខាងថៃបងពីខាងថៃណាបាទពូជថៃហ្នឹងបងយកមកទូចឬក៏ធំឬយ៉ាងម៉េចខ្ញុំមានទូចមានធំមានទូចមានធំពិសេសនេះខ្ញុំយកធំស្រាច់មកដាំរយៈអាយុ2ឆ្នាំ2ឆ្នាំប៉ុន្តែទូចទូចខ្ញុំដាំនៅខាងក្រោយច្រើនមែនតើគឺនោះយកទូចទូចកំពស់លិចក្បាលយើងហើយប៉ុន្តែនេះយើងដាំបានមួយឆ្នាំជាងគឺយើងចាប់បានទទួលផលបាទទទួលផលអញ្ចឹងមានន័យថាមួយឆ្នាំជាងគឺវាមានផ្លែហើយបងផ្លែច្រើនបាទផ្លែធំឬទូចបងផ្លែប៉ុណ្ណាហីធំប៉ុណ្ណឹងបាទអានេះផ្លែអានេះខែដូងគេបងដូងទឿក្អោបបងបាទដូងក្អោបដូងទឿក្អោបដូងទឿក្អោបបាទពីមុនដូងយើងខ្ពស់ខ្ពស់ហ្នឹងណាបាទខ្ពស់ខ្ពស់យើងពិបាកឡើងបេះតែឥឡូវអត់ទេពូជដូងគឺដូងទឿដូងទឿគឺយើងល្អយកយើងសិក្សាយកដូងនេះទៀតពីព្រោះប្រមូលផលបាទហើយយើងអត់ចំណាយពេលវេលាក្នុងការប្រមូលផលទេបាទបាទបាទមើលតែភឿមកអញ្ចឹងទៅបងបេះយកឲ្យភឿអាចភឿក៏មកបេះផ្ទះខ្លួនឯងក៏បានយើងបេះឲ្យភឿក៏បានភឿចង់បានយ៉ាងម៉េចយើងធ្វើតាមភឿឲ្យភឿសុខចិត្តបាទអញ្ចឹងបងដូងដំបូងឡើយគឺបងមានចំណាប់អារម្មណ៍យ៉ាងម៉េចបានបងដាំដូងនេះខ្ញុំសូមសួរមួយម្ដងទៀតបាទចំណាប់អារម្មណ៍គឺថាដូងជួយដល់សុខភាពបាទបាទដូងជាដំណាំមួយដែលអត់ស្ូវមានសម្រាមបាទបាទអញ្ចឹងដូងគឺមានន័យថាគាត់ដាំនេះបាទអត្ថប្រយោជន៍របស់គាត់គឺជួយទៅលើផ្នែកសុខភាពមួយទៀតគឺគាត់កុំទៅទិញខាងក្រៅគាត់ដូចថារំលីថារបស់គាត់គឺកំងអីបាននឹងបាទភ្លាមភ្លាមអញ្ចឹងបេះភ្លាមចង់បេះបេះខ្លួនឯងក៏បានចង់ឲ្យម្ចាស់កន្លែងបេះឲ្យក៏បានបាទចង់ឲ្យម្ចាស់បេះឲ្យក៏បានឬក៏បុគ្គលិកបេះឲ្យក៏បានតែសំខាន់គឺគេចង់ឲ្យម្ចាស់បេះបាទតែម្ចាស់អត់ប្រកាន់ខ្លួនទេត្រូវប្រកាន់ទេបាទឲ្យតែថាភឿត្រូវការបេះឲ្យមកគឺទទួលសាគមភឿដល់សម្ដីនេះមែនតើនេះគឺគាត់គិតមែនតើបាទសម្រាប់សុខភាពទៅលើបងប្អូនរបស់យើងដែលនៅក្នុងរំលីឋាននេះដែលបងប្អូនមកលេងមកទស្សនាទទួលទានគឺល្អមែនតើបាទសរសឹងតែរបៀបធម្មជាតិមិនអញ្ចឹងណាបាទគឺដីចំការបងបងខ្ញុំមកជួបបងប្អូនម្ដងបាទបងប្អូនមួយទៀតដែលគាត់បានជម្រាបជូនថានៅទីនេះគឺមានច្រើនមែនតើត្រូវហើយបាទដីរបស់យើងមានទំហំ8ហិកតានឹងដាំតាណាំ20មុខទៀងគឺ20មុខទៀងបាទអូមានដូងមានតបែកមានចេកមានទៀបមានក្រូចបាទមានសាវម៉ាមានភ្ញៀវច្រើនបាទអូមានចេកតែអញ្ចឹងបើបងប្អូនមករួមនីឋានរបស់យើងនេះគឺយើងចង់ញ៉ាំអីគឺបាននឹងបាទអាសាតែពួកយើងប្រាប់ទៅលើខាងកសិកម្មចរហ្នឹងភ្ញៀវមកដល់យើងមានតំណាំផ្លែឈើគ្រប់មុខបាទចម្រុះគាត់អាចហូបបានគ្រប់រដូវបាទដោយសារតែឥឡូវនេះប្រទេសយើងជាប្រទេសកសិកម្មបាទចង់លើកស្ទួយវិស័យកសិកម្មនៅក្នុងប្រទេសយើងបានរីកចម្រើនខាងជាមុនបាទទាំងក្នុងស្រុកនិងក្នុងតំបន់ឬក៏ខ្លួនជ័យតាមបណ្ដាខេត្តផ្សេងៗបាទបាទហើយម្យ៉ាងទៀតមួយរយៈពេលនេះគឺប្រទេសយើងមានបញ្ហាជំងឺ Covid អញ្ចឹងពួកយើងទីច្រើនគឺនៅក្នុងផ្ទះទេបាទអាចថាមាន stress ក៏បានហើយការងារក៏អត់ទៅរវល់ខ្លាំងដែរអញ្ចឹងយើងបង្កើតកន្លែងនេះមកដើម្បីឲ្យពួកគាត់មានក
ន្លែងរីឡាក់កំសាន្តអាចនាំកូនកាត់មកហុកផ្លែឈើឬក៏ហែទឹកលេងបាទក៏ហូបអាហារឆ្ងាញ់បានបាទបាទអរគុណហើយសម្រាប់ដូងនេះគឺពិបាកដាំអត់បងដូងអត់ពិបាកដាំទេបងបើស្អីយើងបានចូលរៀនក្នុងសាលាហើយយើងមានបច្ចេកទេសក្នុងការថែទាំរួចស្រេចបាទបាទកាលបងទៅសិក្សាបងនៅសិក្សានៅសាលានៅសាលាកសិករក្រៃសង្ឃឹមបាទសាលាកសិករក្រៃសង្ឃឹមដូចខ្ញុំបានមកជម្រាបជូនទៅដល់បងប្អូនរបស់យើងអញ្ចឹងបាទជាមួយនឹងសាលាកសិករនៅក្រៃសង្ឃឹមតែងតែបង្ហាញបង្ហាត់បង្រៀនបាទពីលោកគ្រូសេងមន្តហត់បាទលោកគ្រូតែម្នាក់ទេតែគាត់បានបង្ហាត់ជាមួយនឹងសិស្សរបស់គាត់ច្រើនមែនទែនបាទលើវិស័យកសិកម្មបាទមិនមែនថាដំណាំផ្លែឈើឬក៏ប្រភេទសត្វផ្សេងៗទេបាទអញ្ចឹងបងប្អូនកុំភ្លេចទៅសិក្សាជាមួយនឹងសាលាកសិករនៅក្រៃសង្ឃឹមដូចខ្ញុំបានចុះមកដល់ទីនេះគឺខ្ញុំបានដំណឹងពីសាលាកសិករនៅក្រៃសង្ឃឹមដូចគ្នានៅក្នុងនោះមិនមែនតែដំណាំឯងគឺគាត់មានប្រភេទសត្វផ្សេងៗបន្តទៀតក្រោយពីបានទៅសិក្សាហើយគឺបងប្អូនបំលែងខ្លួនមកបានហើយបាទបងប្អូនខ្លះគឺមានដីមានថវិកាតែមិនដឹងថាចង់បង្កើតមុខរបរអីបាទគឺបងប្អូនអាចទៅសិក្សាឬក៏ចាប់យកនៅចំណេះដឹងទាំងនេះមកបង្កើតបានយ៉ាងងាយស្រួលតែម្ដងដោយបងប្រុសជាងគាត់ស្រឡាញ់ជាមួយនឹងវិស័យកសិកម្មរបស់គាត់គឺគាត់ពង្រីកឲ្យគាត់ទៅនេះគឺជាធម្មជាតិរបស់គាត់ហើយគាត់សប្បាយចិត្តជាមួយនឹងធម្មជាតិហ្នឹងអញ្ចឹងណាសប្បាយចិត្តដល់ថ្ងៃហើយយ៉ាងម៉េចដែរប្រាក់កម្ដៃរបស់បងទទួលផលយ៉ាងម៉េចដែរយើងមានរយៈពេលខ្លីមែនប៉ុន្តែយើងមានចំណូលពីដូងខ្លះពីតបៃខ្លះពីចេកខ្លះបាទហើយពីភ្ញៀវចូលមកហូបអីខ្លះទោះបីអត់ទាន់ថាអាចកើកលេប្រាក់ខែកូនចៅបានប៉ុន្តែយើងបានធូរច្រើនមែនតើពាក្យថាដំណាំដូចថាយើងនិយាយពីដូងមកចុះបាទពេលយើងដាំទំរាំបានផ្លែចូល3ឆ្នាំ3ឆ្នាំជាង3ឆ្នាំជាងទីតងលើការថែទាំរបស់យើងទៀតបើការថែទាំយឺតយ៉ាវចូលដល់4ឆ្នាំជាងបាទប៉ុន្តែបើស្អីយើងមានកំណត់មួយទៀតយើងដាំដូងហើយយើងចេះផ្សំដំណាំផ្សេងផ្សេងក្នុងដូងទៀតយើងនឹងបានផលពីនឹងដើម្បីទទួលដូងបន្តយ៉ាងទៀតអញ្ចឹងធ្វើឲ្យយើងធូរមែនតើក្នុងការចំណាយប្រាក់ខែទៅលើកូនចៅឬបុគ្គលិកដែលយើងជួលកាត់មកជួយធ្វើការយ៉ាងរាល់ថ្ងៃបាទតែពេលមិនទាន់ពេលដែលបងមិនទាន់បានទទួលផលវិញតើក្នុងចិត្តរបស់បងយ៉ាងម៉េចដែរក្នុងចិត្តគឺចង់និយាយថាធ្វើម៉េចព្យាយាមរៀនបន្ថែមទៀតដាក់ទឹកដាក់ជីច្រើនធ្វើម៉េចឲ្យឃើញដល់សម័យឃើញថាផ្លែពេលណាផ្លែពេលណាគឺតន្ទឹងមើលតែប៉ុណ្ណឹងអើយមិនមែនថាផ្លែពេលណាអាងលក់ចេញយកលុយដាក់ជីចេញលុយអត់ទេគិតដូចគ្នាបងបាទគិតដូចគ្នាបាទយើងបានលក់តែវិញមកបាទពេលអាពេលមិនទាន់ចេញនឹងដូចតឹងហ្នឹងថ្ងៃណាថ្ងៃណាបាទតែដល់ពេលបានលក់បានអីចេះហើយទៅទទួលបានផលហើយអារម្មណ៍យ៉ាងម៉េចអារម្មណ៍សុបាយរីករាយមែនតើហើយមួយទៀតខ្យល់អាកាសក៏បរិសុទ្ធដែរបងបាទពេលយើងមានតំណាំច្រើនមុខអញ្ចឹងទៅខ្យល់បរិសុទ្ធយើងមានអារម្មណ៍ថាសុខភាពយើងក៏ល្អតាមនឹងដែរបើទៅមានជំងឺផ្ដាសាយអីក៏អត់មានដែរបាទក្នុងទីកាយើងអាចតែទៅបីដងក៏ដែរគឺយើងអត់ប្រើថ្នាំពុលថ្នាំគីមីបាញ់ទេយើងព្យាយាមផ្ដោតទៅលើការប្រើជីសំណង់ផ្ទះបាយបាទយើងលីជាមួយនឹងទឹកទៅយើងខ្វាច់ដងពុលនិងបាញ់លើលឹកអញ្ចឹងសូម្បីតែខ្ញុំបាទជាម្ចាស់កន្លែងនេះផ្ទាល់ក៏ខ្ញុំអត់ពាក់បាសទេបាទដោយសារតែជីសំណង់ផ្ទះបាយហ្នឹងគឺយើងយកតែសត្វតែវត្ថុធាតុដើមគឺចំណីអាហារដែលយើងហូបសោះបាទបាទយើងដាក់ក្នុងធុងទៅយើងមាន DM យើងមានស្ករងូផ្សេងៗរូបមន្តយើងមានយើងស្អាតរយៈពេលមួយខែទៀតទៅយើងអាចយកមកប្រើបានបាទបាទនេះគឺសិតតាំងតែជាអត្ថប្រយោជន៍ឬក៏ជាគុណប្រយោជន៍សម្រាប់បងប្អូនរបស់យើងត្រូវតែមានជំនាញទាំងនេះដែលឆ្លឡាញ់ជាមួយនឹងវិស័យកសិកម្មដូចបងប្រុសចឹងបាទគាត់ថាវាមុននឹងទទួលបានផលគឺយើងត្រូវចំណាយកម្លាំងយើងត្រូវតែចំណាយថវិកាសិនមិនចឹងណាដូចបងប្រុសចឹងគាត់តាមពិតគាត់មានថវិកាគាត់គិតមើលបងប្អូនគាត់ថាដីច្រើនដីធំហើយដំណាំផ្សេងៗគាត់ចំណាយថវិកាច្រើនមែនតែបើគាត់ទៅរកស៊ីនៅតាមទីក្រុងវិញគឺបើកនៅភោជនីយដ្ឋានបើកនៅទីតាំងណាមួយដែលជារបស់ខ្លួនឯងណាតែយើងដឹងថាយ៉ាងម៉េចទេតែគាត់ថានេះគឺគាត់ឆ្លឡាញ់ជាមួយនឹងបរិស្ថានគាត់ឆ្លឡាញ់នឹងជាមួយនឹង
ទីឃ្លាតស្រស់បំប្រងមិនអញ្ចឹងណាបាទបងរួមនឹងចង់លើកស្ទួយវិស័យកសិកម្មខ្មែរយើងឲ្យបានកាន់តែរីកចម្រើនផងបាទអូហូបាទនេះគឺជាកូនខ្មែររបស់យើងដែលគាត់ស្រឡាញ់ជាមួយនឹងវិស័យកសិកម្មអញ្ចឹងបងប្អូនបាទកុំភ្លេចទៅសិក្សាជាមួយនឹងសាលាកសិកម្មនៅក្ដីសង្ឃឹមបងប្អូននឹងទទួលបានចំណេះដឹងបងប្អូននឹងទទួលបាននៅអ្វីដែលជារបស់ខ្លួនឯងមិនអញ្ចឹងណាបាទអរគុណឥឡូវនេះដោយសារពេលរបស់យើងខ្លីគាត់ថាខ្ញុំចង់សភាបានយូរបាទគាត់ថាបើមិនអាចខ្ញុំសភាចង់មួយម៉ោងពីរម៉ោងគាត់ចង់ដឹងឲ្យច្បាស់ថាកន្លែងហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចបើបន្តទៀតមិនចឹងណាតែគាត់ថាយើងសភាខ្លីច្បិចតិចសម្រាប់បងប្អូនរបស់យើងឲ្យដឹងពីកម្មវិធីស្វែងយល់ពីកសិកម្មបាទអញ្ចឹងបងប្អូនចង់ដឹងច្បាស់បងប្អូនអាចអញ្ជើញមកបានជាមួយនឹងបាទរំលឹកឋានរបស់បងប្រុសតែម្ដងមិនចឹងណាបាទយើងនៅពីកំពង់ក្ដីមកបាទព្រោះយើងបងប្អូនតែ20គីឡូម៉ែត្រទេបាទហើយផ្លូវកស៊ូជិះឡានថាជា20ទីមកដល់ហើយបងប្អូនបាទបាទអញ្ចឹងបងប្អូនដែលចង់មកកំសាន្តឬក៏បងប្អូនចង់ដឹងពីវិស័យកសិកម្មគឺមកជួបជាមួយបងប្រុសហើយដឹងហើយគឺបងប្អូនត្រូវតែទៅសិក្សាបាទចាប់យកនៅសាលាមួយដែលច្បាស់លាស់មិនអញ្ចឹងណាតាដូចបងប្រុសអញ្ចឹងគាត់បានទៅសិក្សានៅសាលាកសិកម្មក្រីសកឹមបាទអញ្ចឹងអត់មានសូវមានហានិភ័យទេមិនអញ្ចឹងណាអត់មានហានិភ័យយើងអត់សឹកទៀតមែនតើទៀតមែនតើបាទដោយសារបើសិនជាយើងចង់និយាយថាបើសិនយើងមានហានិភ័យយើងអាចទៅសិក្សាជាមួយលោកគ្រូបានបាទលោកប្រុសប្អូនយោបល់តាមទូរស័ព្ទក៏បានដែរដោយសារយើងមានតំណែងងអន្តរជាតិមួយកាត់រួចហើយបាទបាទគឺលោកគ្រូគាត់នៅតែនៅពីក្រោយអញ្ចឹងអ្វីដែលល្អបំផុតគឺសាលាដែលល្អសាលាដែលទទួលខុសត្រូវមិនអញ្ចឹងណាបាទគឺសាលាកសិកម្មក្ដីសង្ឃឹមអរគុណឥឡូវបងជាចុងក្រោយបងមានពាក្យបញ្ជាក់អ្វីសម្រាប់ប្រចាំផ្សាយរបស់ទៅទស្សនិកជនរបស់យើងដែលកំពុងតាមដានទស្សនាបាទជាចុងក្រោយនេះប្រសិនបើបងប្អូនមានដីទំនេរសូមកុំទុកចោលបងប្អូនអាចរើសយកដំណាំដូងមកដាំដំណាំដូងជាដំណាំមួយដែលធ្វើឲ្យយើងទទួលផលបើយើងព្យាយាមដាំបានត្រឹមត្រូវយើងទទួលផលបានយូរអង្វែងយើងមានអាចមានប្រាក់ចំណូលគ្រប់គ្រាន់គ្រួសារយើងបានធូរស្បើយមែនតើបាទទី2ដូងយើងអាចត្រូវយើងដាំ space រៀងកម្រិតយើងឆ្ងាយហើយក្នុងបន្លោះហ្នឹងយើងអាចបច្ចិត្រដំណាំផ្សេងៗដើម្បីយកកម្រៃហ្នឹងមកទុកទួលក្នុងការថែទាំដូងបានផងដែរបាទអូហូបាទនេះគឺជាទីតាំងសម្រាប់បងប្រុសដែលបងប្អូនចង់មកឃើញជាមួយទស្សនវិជ្ជាយ៉ាងស្រស់បំព្រងស្រស់ស្អាតហើយទទួលទាននៅមហូបអាហារដ៏ឆ្ងាញ់បាទហើយ complex បងប្អូនឃើញទស្សនវិជ្ជានេះហើយបងប្អូនមានចំណាប់អារម្មណ៍បាទកុំភ្លេចចំណាប់អារម្មណ៍ជាមួយនឹងសាលាកសិកម្មក្ដីសង្ឃឹមបាទខ្ញុំបាទតែជួយជួនរបស់បងប្អូនរបស់យើងដែលជាទីទុកចិត្តដែលលោកគ្រូតែបង្ហាត់បង្រៀនបាទធ្វើឲ្យបងប្អូននឹងប្រែក្លាយទៅជាម្ចាស់ខ្លួនឯងបាទមិនអញ្ចឹងណាបាទម្ចាស់កសិដ្ឋានម្ចាស់រមណីយដ្ឋានបាទឃើញទេបងប្អូនណាបាទគឺយើងទៅរៀនតែម្ដងគឺយើងទទួលបានផលមកច្រើនបាទអរគុណច្រើនបងប្អូនណាដែលចំណាយពេលជាមួយនឹងកម្មវិធីយើងខ្ញុំបាទនៅក្នុងពេលនេះបាទហើយបងប្អូនរបស់យើងដែលកំពុងតាមដានទស្សនាចង់ដឹងបន្ថែមថាតើលោកគ្រូសេងមន្ទាត់គាត់នឹងបន្ថែមអ្វីបាទយោបល់របស់គាត់ទៅលើវិស័យបាទកសិកម្មរបស់បងប្រុសអញ្ចឹងកម្មវិធីយើងខ្ញុំសូមសម្រាប់បន្តិចសិនបាទទីទៀតយើងជួបជាមួយលោកគ្រូសេងមន្ទាត់បាទ